បាទសួស្តីពុកម៉ែបងប្អូនអ្នកគ្នាស្វាគមន៍មកកាន់ Channel Motocross KH ម្ដងទៀតបាទថ្ងៃនេះជួបគ្នាជាមួយនឹងវីដេអូថ្មីទៀតហើយបាទគឺចង់បង្ហាញទៅអ្នកនរគ្នាពីផ្លាកលេខអ្នកនរគ្នាបាទគឺសុំគៀនផ្លាកលេខហ្នឹងអ្នកនរគ្នាឃើញពណ៌7ពណ៌ហ្នឹងអ្នកនរគ្នាបាទគឺចឹងក៏បលិផាកដែរអ្នកនរគ្នាឥឡូវអ្នកនរគ្នាបើសិនអ្នកនរគ្នាជិះទៅណាឆ្ងាយអីអាចដោះចេញសិនដោយសារឥឡូវគឺប៉ូលីសចរាចរណ៍កំពុងតែផាកតាំងមែនតើអ្នកនរគ្នាបាទគឺយើងពិបាកមែនតើសម្រាប់អបរោដែលជិះម៉ូតូលេងអីចឹងអ្នកនរគ្នាបាទគឺកម្មស្ពអីក៏ចាប់ដែរអ្នកនរគ្នាបាទគឺផាកច្រើនហើយទៅគុណពេលដងច្រើនមែនតើអ្នកនរគ្នាចឹងសម្រាប់អ្នកលេងម៉ូតូអីអាចជិះម៉ូតូធម្មតាសិនបើសិនជាយើងទៅឆ្ងាយអីឬមួយក៏ដោះចេញសិនបាទកុំលេងម៉ូតូពេកចាំមើលតទៅមុខទៀតមួយរយៈមុខទៀតតើប៉ូលីសអាចធូរបន្ថយវិញបានអត់អ្នកនរគ្នាបាទហ្នឹងហើយតោខ្ញុំ MSX អ្នកនរគ្នាគ្រាន់តែអ៊ុតស្គុតតុក្កតាក៏បលិផាកដែរអ្នកនរគ្នាបាទអញ្ចឹងអ្នកនរគ្នាអាចដោះចេញសិនបងប្អូនដែលយើងលើតោឬមួយក៏តុបសិនកុំជិះឆ្ងាយអ្នកនរគ្នាឃើញបលិដឹងតែបលិផាកហើយគឺគុណច្រើនមែនតើហើយទៅត្រូវការបានមកបទេអ្នកនរគ្នាបាទឥឡូវសម្រាប់អ្នកជិះម៉ូតូលើ 120cc បាទហ្នឹងហើយអ្នកនរគ្នាបាទសំបីផ្លាកលេខអញ្ចឹងក៏ចាប់ដែរហួសចិត្តខ្លាំងមែនតើហ្នឹងហើយខ្ញុំជឿថាអ្នកនរគ្នាដឹងហើយបាទព័ត៌មានបានចុះផ្សាយហើយបាទហើយទៅអ្នកនរគ្នាថ្ងៃហ្នឹងវីដេអូខ្ញុំមានអីច្រើនទេមានតែប៉ុណ្្នឹងចង់ជម្រាបអ្នកនរគ្នាបាទបីតែផ្លាកលេខក៏បលិផាកដែរអញ្ចឹងអ្នកនរគ្នាអាចដោះចេញសិនបាទហើយម៉ូតូលេងអីសូមអ្នកនរគ្នាដោះចេញកុំតន់លេងអីបាទចាំមើលមួយរយៈមុខទៀតបលិអាចបធូរបន្ថយវិញអត់ឬមួយក៏មិនចាំមើលអ្នកនរគ្នាបាទហ្នឹងហើយអ្នកនរគ្នាអរគុណខ្លាំងមែនតើសម្រាប់ការចូលទស្សនាវីដេអូរបស់ខ្ញុំបាទហើយកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗពី Channel របស់ខ្ញុំជាបន្តទៀតបាទសិនអ្នកនរគ្នាចង់ដឹងវីដេអូអំពី review ម៉ូតូគ្រឿងតោអីអ្នកនរគ្នាអាចចូលមើលនៅក្នុង Channel របស់ខ្ញុំបាននៅកន្លែងវីដេអូឬមួយក៏ playlist អ្នកនរគ្នាបាទខ្ញុំបានរៀបចំកន្លែង playlist អូនតែសិនអ្នកនរគ្នាចង់ដឹងអាចចូលមើលបានបាទទៅកុំបើអ្នកនរគ្នាចូលទស្សនាថ្មីមិនទាន់បានចុច Subscribe Channel របស់ខ្ញុំសូមជួយចុចម្នាក់មួយផងបាទដើម្បីជាកម្លាំងចិត្តដល់រូបខ្ញុំបាទធ្វើវីដេអូចែកជូនអ្នកនរគ្នាទស្សនាជាបន្តទៀតបាទហ្នឹងហើយអ្នកនរគ្នាបាទហើយទៅផ្លាកលេខនេះក៏ខ្ញុំអត់បើកអស់ដែរខ្ញុំបិទមកកណាត់អ្នកនរគ្នាបាទដើម្បីរក្សាសិទ្ធិឲ្យចាស់តោបាទហ្នឹងហើយអរគុណខ្លាំងមែនតើសម្រាប់ការចូលទស្សនាបាទប្រសិនអ្នកនរគ្នាជាអ្នកជិះម៉ូតូឆ្ងាយអីអាចដោះចេញសិនអ្នកនរគ្នាបាទដោយសារឥឡូវបាទមែនតើហើយសម្រាប់បងដែលគាត់លេងតោអីចឹងអាចដោះចេញសិនទៅហើយទៅបើសិនជាអ្នកតោឡុកអីក៏ពិបាកដែរអ្នកនរគ្នាបាទអ្នកធ្វើវីដេអូម៉ូតូជិះដើរលេងអីពិបាកហើយឥឡូវអ្នកនរគ្នាឆ្លងខេត្តឆ្លងអីអ្នកនរគ្នាបាទគឺពិបាកមែនតើបើសិនជាពងសមាំងអីគោនេះដែរអ្នកនរគ្នាបាទនៅខាងរតនគិរីអីឮថាគេកោតចាប់កោសក់ហ្មងអ្នកនរគ្នាបាទគឺដាក់ពងសមាំងដាក់កែសមាំងកែនឹងអ្នកនរគ្នាបាទតែអត់ច្បាស់ដែរទេខ្ញុំឮតាមប្អូនរបស់ខ្ញុំគាត់ប្រាប់អញ្ចឹងបាទដឹងមែននឹងអត់ទេថាចាប់កោសក់ទេអ្នកនរគ្នាបាទសម្រាប់អ្នកដែលជិះម៉ូតូដាក់សមាំងឮបាទបីតែម៉ូតូខ្ញុំក៏សមាំងឮដែរអញ្ចឹងខ្ញុំអត់ដឹងគិតមិនទេបាទមានតែទុកចោលសិនអ្នកនរគ្នាជិះឆ្ងាយអត់កើតបានជិះចិត្តហ្នឹងហើយអ្នកនរគ្នាអរគុណខ្លាំងមែនតើសម្រាប់ការចូលទស្សនាសិនជាការនិយាយរបស់ខ្ញុំបាទនិយាយទៅមានកំហុសខុសឆ្គងអីសូមអធិស្ឋានផងបាទហ្នឹងហើយព្រោះយើងជាខ្មែរដូចគ្នាបាទកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំអ្នកមួយផងបាទវីដេអូហ្នឹងសិនជាមានកំហុសខុសឆ្គងខ្ញុំសូមអធិស្ឋានម្ដងទៀតបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ